ជាមេដាននៃអនាគតយើងធ្លាប់បានឃើញធូបការដែលគេតាំងនៅលើតុមានសម្រស់ល្អឆើតឆាយធូបការមិនដែលអួតប្រាប់យើងពីសម្រស់របស់វាឬក៏លឺវានិយាយអួតសរសើរពីកនធៈពីដោះដល់ក្រអូបរបស់វាម្ដងណាឡើយនៅពេលដែលមនុស្សណាម្នាក់បានឃើញច្បាស់នៅប្រណិព្វានក៏មានន័យដូចគ្នាដែរ មនុស្សនោះមិនតែនិយាយអួតសរសើរពីខ្លួនគេតតែសោះតែយើងអាចដឹងច្បាស់ទៅសម្រស់ឬភាពផ្អែមល្ហែមរបស់គេដោយគ្រាន់តែរស់នៅជិតគេមួយខណៈមិនត្រូវការព្រួយបារម្ភពីអតីតឬអនាគតពេកទេសេចក្តីសុខតែងស្ថិតនៅក្នុងបច្ចុប្បន្នជាមួយអ្វីដែលនៅចំពោះមុខអ្នកដើម្បីរស់នៅក្នុងខណៈបច្ចុប្បន្នឲ្យបានពោពេញ អ្នកមិនត្រូវងាកក្រោយហើយរំលឹកឡើងវិញនៅអតីតកាលឡើយអតីតកាលកន្លងផុតទៅហើយហើយអ្នកមិនអាចប្រើអំណាចទៅស្រវាឈូចាប់យកអនាគតដែរដូច្នេះគ្មានអ្វីត្រូវព្រួយឡើយបន្តិចទៀតខ្ញុំជិះយន្តហោះអ្នកណានឹងដឹងថាមានអ្វីកើតឡើង ប្រហែលជាខ្ញុំបានទៅដល់គោលដៅដែលសុខសានឬក៏ទៅមិនដល់ទីតឹងនៅពេលយើងធ្វើគម្រោងការអ្វីមួយត្រូវធ្វើវាត្រឹមតែបច្ចុប្បន្នប៉ុណ្ណោះបានហើយព្រោះបច្ចុប្បន្នគឺជាពេលវេលាដែលយើងកំពុងកាន់កាប់យើងពេញចិត្តនឹងបច្ចុប្បន្នដោយប្រើប្រាស់វាឲ្យបានល្អប្រសិនបើយើងរក្សាបច្ចុប្បន្នដោយប្រុងប្រយ័ត្នអតីត มันอาจมีประพนลอกระดอลยิงหลายบ่าเนี่ยมีการปรงประยัดក្នុងปัจจุบันบ้านละอหอยอนาคตก็ละอประท้อตายสถิตในក្នុងปัจจุบันจินิจปัจจุบันจิมีตาในอนาคตโจรสามดายมดายนึ่งทาเรสาโกล